Xong rồi có một cái sắc xaនៅ Python programming language ហើយនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៅ nonlocal ដែលជា keyword យកមកបង្រៀនបងប្អូនគ្នាហើយអញ្ចឹងnonlocal variable នេះបាទគឺជា keyword សម្រាប់យើង declare នៅ local variable ដែលមិនមែនជា local variable ឲ្យវា access កើតហើយវា set កើតឧទាហរណ៍ថាយើងមាន local variable ក្នុង function មួយហើយយើងធ្វើការបង្កើតនៅ function មួយទៀតហើយយើងបង្កើតនៅ variable ដដែលហ្នឹងហើយយើង set ទៅអីផ្សេងឧទាហរណ៍ឡើយនេះមានថាជា staff A វាខ្មែរ serial ទៅកាន់hello world ហើយនៅក្រោមយើងធ្វើការបង្កើតនៅ function ថ្មីមួយទៀតនេះថា function B đây mình đã which is Khmer serial ទៅកាន់135អញ្ចឹងខ្មែរកន្លែងនេះគឺជា variable ដែលនៅក្នុង which is function A ក៏ប៉ុន្តែយើងយកខ្មែរនេះយកមកប្រើនៅក្នុង which is function B សូតែប្រើកើតទេបើច្បាស់ណាស់បើគឺយើងប្រើអត់កើតទេកន្លែងនេះវានិយាយថាខ្មែរ is not accessible which is ខ្មែរ is not accessible យើងអាចនិយាយថា access unaccessible បាទអញ្ចឹងកន្លែងនេះគឺឥឡូវជាមួយយើងបង្កើតការ return នេះហ្នឹងក៏មាន return ខ្មែរហើយខ្ញុំធ្វើការបង្កើតនៅ print out ហ្នឹងក៏នេះ is a ច្បាស់ណាស់ពីព្រោះឥឡូវនេះនៅពេលដែលខ្ញុំexecute នៅ Khmer.python វានឹងធ្វើការ return នៅ function ដែលជា A នេះខ្ញុំវាមិន return នៅ function ដែលជា B ខ្ញុំទេបាទ return នៅជា hello world ខ្ញុំឃើញទេបាទនៅខាងលើនេះចុះបើសិនជាខ្ញុំចង់ឲ្យវា return នៅ which is function ដែលជា function B នៅខាងក្នុងនេះតើខ្ញុំត្រូវធ្វើយ៉ាងម៉េចព្រោះថាបើឥឡូវយើងមើលវាថាវានិយាយថាB is not access ឬក៏ B is not accessible បាទនឹងជារឿង which is យើងត្រូវតែធ្វើការ which is turn នៅ which is variable ដែល is not variable ដែលយើងអាច access កន្លែងនេះបាទឲ្យទៅជា which is none local អញ្ចឹងយើងដើម្បីយើង which is declare នៅ variable នេះឲ្យទៅ none local នៅខាងលើខ្មែរនឹងតែម្ដងគឺយើងនិយាយថា which is going to be none local keyword pass ជាមួយនឹង which is ខ្មែរដែលជាគេ variable ខ្មែរនៅខាងលើនេះឥឡូវបើខ្ញុំដាក់មកឥឡូវគឺវានិយាយថាខ្មែរ little which is 1 2 3 4 5ខ្ញុំ share អូខេក៏ប៉ុន្តែនៅតែអត់ work យ៉ាងពីព្រោះថាបើសិនខ្ញុំ run នៅ khmer.python ឥឡូវនៅតែ hello world ដដែលបាទចុះយើង access យ៉ាងម៉េចបាទយើង access យ៉ាងម៉េចដើម្បីយើង access នៅខ្មែរដែលយើង set ខាងក្រោមនេះខ្មែរ serial ទៅកាន់1 2 3នេះ5គឺនៅ which is បន្ទាប់ពីយើង declare នៅយើង set នៅ which is none local ខ្មែរហើយយើង set នៅ value ហើយនៅខាងក្រោមហ្នឹងហើយនៅក្នុងជួរ function ដែលយើងបង្កើតនេះនៅក្នុងជួរ function នេះយើងបង្កើតនេះគឺយើងនិយាយថា which is b បើនិយាយ b ឡើងមកចេះយើង call នៅ function កន្លែងនេះអញ្ចឹងនៅពេលដែលយើង call នៅ function a បាទដោយប្រើនៅ which is a កន្លែងនេះ a frequency ឡើងនេះគឺវានឹងមិនចាប់ចូលទៅកាន់ hello world ទេពេលនេះនៅពេលដែលយើង call នៅ a គឺវានឹងធ្វើការចាប់ចូលទៅកាន់ b យើងបាទកន្លែងហ្នឹងអញ្ចឹងឥឡូវនេះគឺដោយសារលើយើង set equal ទៅកាន់ hello world ហើយ design call b ខាងក្រោមគឺវាមិននិយាយថា hello world យើងទេក៏ប៉ុន្តែវាធ្វើការចាប់ចូលទៅកាន់135អញ្ចឹង135វាសូម message ឡើងវាសូម message ឡើងវាធ្វើការសូនៅខាងលើ which is hello world នេះបាទអញ្ចឹងមានន័យថាវាមិនវាដូចនឹងការវាលុបនៅ hello world ចោលហើយវាសូឲ្យយើងនៅ135នេះដោយសារតែ none local បាទដែលជា keyword នេះនិយាយទៅគេខ្ញុំត្រឹមត្រូវជា1 2 3 4 5